មិត្តអីទាំងអស់គ្នាសួស្តីជនរួមភាសាអ្នកដែលស្វែងរកមេរៀននេះមានប្រយោជន៍អ្នកដែលស្ដាប់ភាសាខ្មែរបាទហើយតោះយើងចូលទៅមេរៀនទី18ទាំងអស់គ្នាអញ្ចឹងអានតាមលោកគ្រូគាត់ណាមេរៀនទី18មេរៀនទី18កិច្ចការយើងនៅផ្ទះកិច្ចការយើងនៅផ្ទះបាទអញ្ចឹងគេនឹងចោជាងចោអានថាកិច្ចកអាការនឹងរោកាស្អីគេកិច្ចការគុនការងារបាទកិច្ចការការងារស្តៀងគ្នាហ៎បាទកិច្ចការលោកគ្រូបញ្យោការហ្នឹងបានន័យថាអំពើបាទហើយកិច្ចអំពើដែលត្រូវធ្វើកិច្ចការហ្នឹងគឺជាអំពើដែលត្រូវធ្វើរបស់យើងម្នាក់ណាក៏មានកិច្ចការរៀងខ្លួនណាគុនណាអញ្ចឹងយើងត្រូវតែបំពេញហើយនៅផ្ទះមានស្អីខ្លះឥឡូវមុននឹងលោកគ្រូនាំខ្លួនអានយើងមកមើលរូបទាំងអស់គ្នាណាគុនណារូបទាំងអស់គ្នាគុនឃើញរូបអីខ្លះគុនឃើញសិស្សកំពុងរៀនចាស់កំពុងរៀនបាទនៅផ្ទះគេមិនហៅសិស្សទេគុនណានិយាយហៅក្មេងបាទនៅសាលាមកយើងហៅសិស្សគាត់ជាសិស្សត្រូវហើយប៉ុន្តែនៅផ្ទះគាត់ជាកូនគាត់ជាក្មេងធម្មតាគាត់រៀននៅផ្ទះប៉ុណ្ណេះហើយចុះរូបខាងក្រោមឃើញអីគុនក្មេងនឹងបាទតាមពិតទៅប្រហែលជាក្មេងតែមួយទេព្រោះពេលខ្លះគេរៀនហើយក្រោយមកគេធ្វើការមករូបតែមួយនឹងមើលទៅគឺគេដាក់គេធ្វើច្រើនបាទឬក៏ប្អូនក៏មិនដឹងណាអញ្ចឹងគេជួយធ្វើការអីគុនដាំដំណាំហ្នឹងណាបាទស្រោចទឹកឬក៏ដកស្មៅថែទាំដំណាំណាព្រោះការងារហ្នឹងនាំឲ្យមានប្រយោជន៍ការងារអីក៏នាំឲ្យមានប្រយោជន៍ដែរគុនណាបងព្រោះប្រយោជន៍ហ្នឹងបានន័យថាវាល្អវាចម្រើនវាបានផលរៀននាំឲ្យយើងមកប្រយោជន៍អីយើងចេះដឹងមិនណាយើងចេះរស់នៅក្នុងសង្គមបាទមកយើងអត់ប្រងៀនពីក្មេងទេធំឡើងយើងធ្វើអីកើចង់អានធ្វើអានអសរមិនចេញចង់ទៅសេក៏មិនកើតគិតលេខរស់ស៊ីអីក៏មិនទៅមុខដែរចឹងអស់គេឲ្យខំពីពីក្មេងធំឡើងយើងចង់ធ្វើជាងម៉ូតូឬក៏ចង់ចង់ចេះធ្វើម៉ូតូចង់ផលិតម៉ូតូចឹងធ្វើកាហេរៀនច្រើនណាស់ពីក្មេងទៅទៅយើងអាចអនាគតទៅធ្វើបានគ្រូដល់កប៉ាល់ហោះកប៉ាល់ណែសុខទេយើងអត់ទាន់សូវមានអ្នកចេះធ្វើកប៉ាល់ហោះទេចឹងយើងត្រូវការចេះស្គាល់ម៉ាស៊ីនចេះភាសាអង់គ្លេសមែនទេចេះគ្រឿងគ្រើឲ្យច្បាស់ហើយយើងគ្រាន់តែអក្សរយើងមិនចេះអានកបសរសេរបានត្រឹមត្រូវផងទៅស្គាល់គ្រឿងគ្រើអីទៀតយើងបងរៀនមែនទេបាទអរគុណចឹងក៏ឃើញហើយគេធ្វើការប៉ុណ្ណាមកធ្វើការឲ្យមានប្រយោជន៍អញ្ចឹងអានតាមលោកគ្រូក៏ណាអំណានអំណានចូលសោតមីសោតខាងក្រោមចូលសោតមីសោតខាងក្រោមបាទអញ្ចឹងដោយសារជាវីដេអូអញ្ចឹងគាត់អាចរៀនមើលសារឡើងវិញរហូតទៅអាចចេះគាត់ណាមានពេលច្រើនរួចឆ្លើយនឹងសំណួររួចឆ្លើយនឹងសំណួរបាទអញ្ចឹងលោកគ្រូនាំគាត់អានសិនណាហើយបាទលោកគ្រូនាំសូត្រហើយលោកគ្រូនាំគាត់ឆ្លើយសំណួរតាអញ្ចឹងគាត់ស្ដាប់ឲ្យច្បាស់គាត់ណាលោកគ្រូអានហើយមេសូត្រមេសូត្របតកៈកតិបតកៈកតិបាទលោកគ្រូអានណាកូនទៅសាលាកូនទៅសាលាខិតខំសិក្សាខិតខំសិក្សារៀនលេខអក្សររៀនលេខអក្សរពេលមកដល់ផ្ទះពេលមកដល់ផ្ទះខំរៀនបន្តខំរៀនបន្តឲ្យចងចាំល្អឲ្យចងចាំល្អនោះទៅប្រសើរនោះទៅប្រសើរបាទរៀនរួចរូតរះរៀនរួចរូតរះឲ្យច្បាស់ណារួចរូតរះជួយកិច្ចការផ្ទះជួយកិច្ចការផ
្ទះម៉ាក់ប៉ាលោកប្រើម៉ាក់ប៉ាលោកប៉ាបាទម៉ាក់ប៉ាម៉ែពុកជួយតាមកម្លាំងជួយតាមកម្លាំងកុំគិតហើកិច្ចដើរគិតកិច្ចដើរបាទទើបគេសរសើរទើបគេសរសើរថាជាបុត្រល្អបាទគេសរសើរហ្នឹងក៏វាល្អហើយតែយើងគឺវាប្រសើរខ្លួនឯងបាទចេះធ្វើការចេះជួយតោះបន្តទៅទៀតកូនល្អចេះជួយកូនល្អចេះជួយខិតខំលើកស្ទួយខិតខំលើកស្ទួយគ្រួសារបវរគ្រួសារបវរបាទបវរបាទណាស្ដាប់ដំបូនមានស្ដាប់ដំបូនមានដោយចិត្តស្មោះសរចិត្តស្មោះសរពុកម៉ែត្រេកអរពុកម៉ែត្រេកអរគ្រួសារសុខសាន្តគ្រួសារសុខសាន្តឃើញទេសុខសាន្តចឹងដោយសារកូនទី1កូនចេះស្ដាប់ដំបូនមានពួកមិនថាម៉ែឪមិនថាបងគឺសុទ្ធតែស្រឡាញ់គ្នាមែនទេបាទមិនបានស្ដីឲ្យអីទេចុងកាស្ដីឲ្យមែនតែឲ្យដោយសារឲ្យចេះត្រូវឡើងឡើងវិញបើយើងអត់ស្មោះសរយើងមួម៉ៅអាចិត្តយើងវាមួម៉ៅយើងខឹងអីច្រើនចឹងពុកម៉ែក៏ពិបាកចិត្តណាបងប្អូនក៏អត់សូវចេះស្ដាប់គ្នាក៏ពិបាកដែរព្រោះនឹងអត់សូវបានសុខសុខសាន្តទេលោកកូនណាវាគ្មានវិណាហ្នឹងហើយមងសៅវាគ្មានវិណាស្រឡាញ់ជាងបងប្អូនយើងជាងគ្រួសារយើងទេរឿងវាតែងតែមានហៅថាទាស់ទែងគ្នាមកណាតែយើងឆាប់ចេះដោះច្រាយហើយយើងកុំខឹងច្រើនធ្វើអារម្មណ៍ឲ្យល្អៗទៅរឿងល្មមល្មមយើងអត់សូវហៅថាប្រកាន់គ្នាទេហើយចាំថាជិះបងជិះបងប្អូនអញ្ចឹងលោកគ្រូនាំកូនសូត្រតែម្ដងបងណាបាទមេសូត្រមេសូត្របតកាកតិបតកាកតិណាគ្រូធ្វើបតណាមកឃ្លីមកឃ្លាតាមលោកគ្រូធម្មតាកូននឹងចេះច្រើនតែហើយបើកាកេតិណាបាទលោកគ្រូសូតាមបែបក្មេងណាកូនទៅសាលាកូនទៅសាលាខិតខំសិក្សាខំសិក្សារៀនលេខអក្សររៀនលេខអក្សរពីមកដល់ផ្ទះពីមកដល់ផ្ទះខំរៀនបន្តខំរៀនបន្តឲ្យចងចាំល្អឲ្យចងចាំល្អនោះទៅប្រសើររៀនរួញរូតរះរៀនរួញរូតរះជួយកិច្ចការផ្ទះជួយកិច្ចការផ្ទះម៉ាក់ប៉ាលោកប្រើម៉ាក់ប៉ាលោកប្រើជួយតាមកំឡាំងជួយតាមកំឡាំងកុំគិតកិច្ចដើរគិតកិច្ចដើរទើបគេសរសើរទើបគេសរសើរថាជាបុត្រល្អថាជាបុត្រល្អគុណល្អចេះជួយគុណល្អចេះជួយខិតខំលើកស្ទួយគ្រួសារបវគ្រួសារបវដាប់ដំបូនមានដាប់ដំបូនមានដោចិនស្មោះសរដោចិនស្មោះសរពុកម៉ែត្រេកអរពុកម៉ែត្រេកអរគ្រួសារសុខសាន្តគ្រួសារសុខសាន្តតាសូមជាមួយគ្នាកូនណាបាទហើយលើកក្រោយកូនសូមខ្លួនឯងតោះតាខ្លួនឯងដើម្បីចេះខ្លួនឯងយើងមានរឿងអីទៅពឹងគេរហូតទេណាថាយើងអត់ទាន់ចេះទៅយើងពឹងបាទឲ្យគុណភ័ក្រជួយឲ្យគ្រូជួយឥឡូវយើងអានជាមួយគ្នាណាមេសូតបតកាកតិគុណទៅសាលាខិតខំសិក្សារៀនលេខអក្សរពីមកដល់ផ្ទះខំរៀនបន្តឲ្យចងចាំល្អនោះទៅប្រសើររៀនរួញរូតរៀងជួយកិញ្ចការផ្ទះម៉ាក់ប៉ាលោកប្រើជួយតាមកំឡាំងកុំគិតកិច្ចដើរទើបគេសរសើរថាជាបុត្រល្អតោះ
គុណល្អចេះជួយខិតខំលើកស្ទួយគ្រួសារបវរស្ដាប់ដំបូនៀនដោយចិនស្មោះសរពុកម៉ែត្រេកអរគ្រួសារសុខសាន្តបាទអរគុណច្រើនគុណហ៊ានសូត្របានល្អគួរសមតែតោងតែប្រឹងប្រែងបន្ថែមទៀតណាបាទបានរឹតតែល្អប្រសើរអញ្ចឹងបន្តទៅមុខលោកគ្រូបាទនាំអានការរៀនពីសិនណោះចាំតែសំនួនណោះបាទតាមមេរៀនរបស់យើងអញ្ចឹងមិនជាមានពាក្យពិបាកម៉ានទេលោកគ្រូបង្ហាញខ្លះខ្លះហើយតោះអានតាមលោកគ្រូគាត់ណាការរៀនពាក្យការរៀនពាក្យកអំណានពាក្យកអំណានពាក្យដំបួនមានដំបួនមានអញ្ចឹងលោកគ្រូនាំគុណប្រកបទៅណាដអំដំបអូបូនៅបូនជឹងមើអ៊ីមៀនៅមានដំបួនមានបាទអត់ចេះណាអានេះគ្រាន់តែឲ្យច្បាស់ថាមានប្រមាណសំឡេងណាអានថា11 41មាន1អញ្ចឹងទាំងអស់3សំលេងខែ3ព្យាងនោះណា3ព្យាងអញ្ចឹងអានថាឲ្យច្បាស់អញ្ចឹងកូនចេះអានហើយអានថាម៉េចកូន14មានអានថា14មានតែយើងឮឮ14មានឬក៏14មិនដឹងចាក់ខុសណាបាទ14មានយើងអានត្រូវយើងសរសេរត្រូវបូនៅបូនយើងអាន14ប្រកបនឹងលើឡើយការអាននាំឲ្យសរសេរត្រូវខុសអញ្ចឹងណា14មានបតបាទបអូបុនឹងតជារោបុតអានឹងកុំឲ្យចាំអានថាបុតសំលេងឮតែមួយហ្នឹងណាមានបុតត្រទៀតអានបុតត្របុតត្រហ្នឹងវាត្រូវប៉ុន្តែយើងអានហ្នឹងឯងបុតត្រថែមស្អាមកប៉ុន្តែយើងមួយម៉ាត់យើងអានតែប៉ុណ្ណឹងបវអានថាបវបវអានថាបវសុកសានអានថាសុកសានសុកសានអានថាសុកសុកសុកបានសុកនឹងខសុកយ៉ាងមួយទៀតសអាសានៅជាងតសានប្រកបនឹងផងគាត់ណាសអូសុនឹងខសុកសអាសានៅជាងតសានបាទពេលអានពាក្យយើងត្រូវប្រឹងប្រែងមែនទែនឲ្យច្បាស់ពាក្យនេះមួយនេះមួយទៅយើងអានលបាស់អត្ថបទវាមិនសូវទៀកគាត់ណាបាទសុកសានតោះអញ្ចឹងមកស្ដាប់លោកគ្រូលោកគ្រូនាំកូនអានក្លែងខពន្យល់ពាក្យទាំងអស់គ្នាខពន្យល់ពាក្យបាទដំបូនមានដំបូនមាននាមនាមសេចក្តីទូនមានសេចក្តីទូនមានអោវាទអោវាទពាក្យព្រៀនពាក្យប្រដៅពាក្យប្រដៅបាទអានស្ដីបញ្ចូលឡើងវិញសេចក្តីទូនមានអោវាទពាក្យប្រដៅបាទបវបវនាមនាមប្រសើរលើសលប់ប្រសើរលើសលប់លើសលប់ថ្លៃថ្លាថ្លៃថ្លាបាទមានន័យពីរយ៉ាងតើអានសក្តិបញ្យោឡើងវិញប្រសើរលើសលប់ថ្លៃថ្លាស្មោះសរស្មោះសរនាមនាមសេចក្តីរីករាយរាក់ទាក់សេចក្តីរីករាយរាក់ទាក់បាទឡើងវិញណាសេចក្តីរីករាយរាក់ទាក់ណាបងណាសុខសានសុខសានគុណនាមគុណនាមសុខស្ងប់សុខស្ងប់បាទសុខស្ងប់កណាស់ស្ងប់គេហៅថាសុខសានអត់មានរឿងបញ្ហាកើតឡើងវាស្ងប់ដូចខ្យល់អញ្ចឹងណាស្ងប់ដូចទឹកអត់មានរលកទេនឹងថាសុខស្ងប់យើងសុខសានតែមួយទេណាស្ងប់ដូចខ្យល់អញ្ចឹងអឺតោះលោកគ្រូនាំកូនទៅដល់ចំណុចកើកណាចំណុចកើកើបដិសាមកើបដិសាមសុខសានទុយនឹងទុកព្រួយសុខសានទុយនឹងទុកព្រួយហើយគុនចេះពាក្យនឹងដើម្បីថ្លែងដើម្បីបញ្ចេញអារម្មណ៍ចេញការចិត្តដឹងរបស់យើងយើងដឹងអត់មិនគេហៅសុខសានអត់មិនគេហៅទុកព្រួយយើងឲ្យចេះពាក្យគូរបស់វាថាថ្មីសុខសានទុយនឹងទុកព្រួយសុខសានទុយនឹងទុកព្រួយស្មោះទុយនឹងក្បត់ស្មោះទុយនឹងក្បត់បាទស្មោះបានន័យថាម៉េចក្បត់បានន័យថាម៉េចក្បត់ភ
ូតបាទក្បត់មិនថាយើងវាអត់ទៀងត្រង់យើងភូតភើយឹងនិយាយមិនមិនពិតយើងមិនគូគោរពយើងថាអញ្ចឹងយើងទៅធ្វើចុះណោះបាទអានឹងខែតាក្បត់ដល់ពេលស្មោះគឺជាការពិតបាទស្រឡាញ់ថាស្រឡាញ់ឲ្យថាឲ្យគោរពគោរពគឺគូរូបយើងមិនឧទាហរណ៍ថាឧទាហរណ៍ថាយើងលក់1000ឲ្យចឹងស្អាតយើងលក់1000ហើយយើងអត់មានលក់ឡើង1100ទេយើងអត់ចេះទៅបលើសទេបាទហើយបើយើងស្រឡាញ់ប្រទេសយើងយើងក៏ជិះធ្វើអ្វីដើម្បីការពារប្រទេសយើងយើងមិនមែនទទួលប្រយោជន៍ណាទទួលប្រយោជន៍បើន័យថាដើម្បីខ្លួនឯងណាឧទាហរណ៍គេចូលគេដឹកពុនអីវ៉ាន់ចឹងយើងយកដាក់កប៉ៅយើងហើយយើងណាអត់យកដាក់ទៅក្នុងប្រអប់លុយរបស់ជាតិអានឹងគេហៅថាអត់អត់ស្មោះណាបាទបងពុនចូលរត់នឹងមិនអត់ស្មោះខើខើវេវេចនាសាបនឹងពាក្យរុទ្រៈវេវេចនាសាបនឹងពាក្យឧទ្ទេរុទ្រៈឧទ្ទេមនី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 គ្មិតខ្មៃគ្មិតខ្មៃរស់រន់រស់រន់រហ័សរហួនហាហួនតោះអានឡើងវិញមើលឧទ្ទេមនីមនីគ្មិតគ្មិតខ្មៃគ្មិតខ្មៃរស់រាន់រហ័សរហួនបាទអានឲ្យអានកាយរៀបពាក្យឡើងវិញតោះគូជួយដែរកាយពាក្យកអំណាមពាក្យដំបូនមានអានថាដំបូនមានបត់អានថាបត់បបវអានថាបបហ្វកសាងអានថាហ្វកសាងខពុញទៅពាក្យដំបូមៀននាមសេចក្តីទូមៀនអាវាតអាវាតពាក្យប្រដៅពាក្យប្រដៅបាទបវនាមប្រសើរលើលោកលើលោកថាខ្លៃខ្លាស្មោះសរនាមសេចក្តីអ៊ីរីរីរាក់តាសុខសាន្តគុណនាមគុណនាមសុខស្ងប់កោបាទឯសាប់ហុកសានទុយនឹងទុកព្រួយសមោះទុយនឹងក្បត់បាទខើខើវេវេចនាសាប់នឹងពាករុទ្រះរុទ្រះអូមិញលោកគ្រូភ្លេចនំអង្ខើបាទឥឡូវចំនួនកាត់តអឺខើវេវេចនាសាប់នឹងពាករុទ្រះរុទ្រះមនីមនីគ្មានខ្មៃរស់រាន់រហ័សរហួនបាទអរគុណច្រើនទាំងអស់គ្នាចឹងដើម្បីឲ្យចេះចាំបានល្អតើតយើងអានបានច្រើនទឹកយើងនឹកឃើញច្រើនណាគាត់ចេះច្រើនឥឡូវលោកគ្រូនងគាត់នឹងអានសំណួរហើយនឹងនាំគាត់ឆ្លើយណាគាត់ណាតោះគាត់អានទឹកសំណួរតាមលោកគ្រូណាសំណួរមួយតើនៅក្នុងសាលារៀនគាត់បានធ្វើអ្វីខ្លះក្នុងសាលារៀនកូនបានធ្វើអ្វីខ្លះហាប់អត់ចេះអានសំណួរហ្នឹងណា2តើនៅផ្ទះកូនបានធ្វើអ្វីខ្លះ2តើនៅផ្ទះកូនបានធ្វើអ្វីខ្លះ3តើកូនចូលចិត្តជួយធ្វើកិច្ចការផ្ទះជាមួយឪពុកម្ដាយកូនដែរឬទេតើ3កូនចូលចិត្តជួយធ្វើកិច្ចការផ្ទះជាមួយឪពុកម្ដាយកូនដែរឬទេព្រោះអវ័យណាកូនណាព្រោះអវ័យតោះលោកគ្រូនាំកូនឆ្លើយណាឆ្លើយសិនកូនណាហើយហាត់សរសេរចាំកូនសរសេរខ្លួនខ្លួនឯងអញ្ចឹងលោកគ្រូថ្មីឲ្យកូនដឹងសិនកូនណាហើយដើម្បីចេះគឺកូនសរសេរដាក់ក្នុងសៀវភៅ
អញ្ចឹងឆ្លើយបានចុះទី3ខ្ញុំខ្លាំងវីដេអូដែរជិះនឹងឲ្យចាំគ្រូបញ្យល់សិនណាគ្រូបញ្យល់ដឹងហ่ะអញ្ចឹងឆ្លើយថានៅក្នុងសាលារៀនកូនបានបានអីនៅនៅសាលារៀនណាមិនមែនរៀនកូនទេណានៅសាលារៀននេះនេះនេះកូនខិតខំសិក្សាកូនណាដកឃ្លាមករៀនលេខអក្សរខណ្ឌកូនណាពីឆ្លើយទៅតាមមេមេរៀនកិត្តខំសិក្សានិងរៀនលេខអក្សររៀនច្រើនទៀតបញ្ញាឆ្លើយប៉ុណ្ណឹងសិនកូនណាហើយទី2ឆ្លើយថាម៉េចកូននៅផ្ទះកូនបានបានអីកូនធ្វើអីនេះនេះមកដល់ផ្ទះកូនណាកូនខំរៀនបន្តកូនណាជាងនៅផ្ទះកូនខំរៀនបន្តឲ្យចងចាំល្អហើយប៉ុណ្ណឹងចាស់ហើយយ៉ាងម៉េចទៀតនឹងនឹងជួយកិច្ចការផ្ទះមែនទេកូនចឹងសារថ្មីកូនណាចឹងនៅផ្ទះកូនខំរៀនបន្តនឹងនឹងជួយកិច្ចការផ្ទះខាន់ប៉ុណ្្នឹងល្មមកូនណាយល់ទេនៅផ្ទះយើងរៀនបន្ថែមមកហើយយើងទៅនេះយើងជួយកិច្ចការហើយយើងបានសម្រាប់មិនដើរលេងហើយបើយើងអត់ធ្វើអីផងយើងគិតតែដើរលេងក៏ជាម៉ែអើណាក៏ស្ដីឲ្យដែរក៏ពិបាកចិត្តដែរជាពិសេសគិតតែលេងទូរស័ព្ទសម័យនេះហ៎អត់គិតពីរៀនណាទី1គួរអត់បានចេះដឹងទី2គួរអត់បានចេះធ្វើការញីអញ្ចឹងកូនធំឡើងហៅក្មេងយ៉ាងម៉េចចេះហៅមនុស្សយ៉ាងម៉េចកូនសម័យមើលខ្លួនឯងកូនណាតោះទី3អញ្ចឹងកូនស្ដាប់បានកូនណាទី3ឆ្លើយថាម៉េចកូនកូនចូលចិត្តជួយធ្វើកិច្ចការផ្ទះជាមួយឪពុកម្ដាយសប្បាយចិត្តមែនទេឪពុកម្ដាយក៏សប្បាយចិត្តជួយតិចតិចក៏បានដែរកូនណាបាទយើងហៅណាយើងជួយបោសផ្ទះជួយយកចានទៅទុកមែនទេបើអ្នកចំការជួយនឹងឲ្យអ្នកចំការជួយដកស្មៅកូនណាបាទជួយប្រមូលអីវ៉ាន់ទុកមកអ្នកលក់ដូរក៏អញ្ចឹងដែរមែនទេបាទអញ្ចឹងហើយណាក៏ជួយចាំចាំផ្ទះអញ្ចឹងម៉ែឪគាត់សុបាយជួយគាត់ទិញអីឲ្យមែនទេបាទគាត់ឲ្យនំមកលើកទឹកចិត្តជើងអីចឹងទៅបាទព្រោះអីព្រោះមានអីកូនមានប្រយោជន៍មានប្រយោជន៍បាទអ្វីក៏ដោយសុទ្ធតែមានប្រយោជន៍មួយប្រយោជន៍សម្រាប់យើងយើងជាកូនល្អប្រយោជន៍យើងបានប្រវ័នទៀតកូនណាបាទឬក៏ធំឡើងយើងខ្លាចជាក្មេងចេះចេះដឹងជាមនុស្សចេះតែយើងត្រូវគិតដល់កន្លែងហ្នឹងបើយើងមិនដឹងសួរម៉ាក់ខ្ញុំឬក៏ប៉ាខ្ញុំធ្វើអញ្ចឹងបានប្រយោជន៍អីខ្លះយីកូនជីកូនល្អកូននឹងខ្លាចទៅជាកូនល្អរបស់ប៉ាម៉ាក់មែនទេប៉ាម៉ាក់សប្បាយចិត្តប៉ាម៉ាក់ឲ្យរបស់បានច្រើនទៅទៅកូនទោះបីប៉ាម៉ាក់អត់ក៏ប៉ាម៉ាក់ឲ្យកូនបានដែរមែនទេជួនកាលសាច់មានដែរតិចលោកកូនចេះដឹងប៉ាម៉ាក់ហុចសាច់ឬក៏ហុចពោតហុចអីឲ្យអញ្ចឹងឃើញទេកូនចេះដឹងមិនអញ្ចឹងទីអីក៏ក៏ឲ្យដែរតែបើកូនខ្ជិលពេកមិននឹងមានកម្លាំងណាណោះមានកម្លាំងណាដូចយើងប្អូនយើងអញ្ចឹងណាកាលណាបងយើងចេះដឹងយើងក៏សុបាយចិត្តយើងគិតអញ្ចឹងដូចគ្នាណាបាទចឹងសាថ្មីកូនចូលចិត្តជួយធ្វើកិច្ចការផ្ទះជាមួយឪពុកម្ដាយកូនព្រោះវាធ្វើឲ្យមានប្រយោជន៍មែនទេយកយូរប្រយោជន៍មិនអញ្ចឹងព្រោះវាមានប្រយោជន៍យកឲ្យជួយឲ្យយើងខ្លាចជាកូនល្អហើយជួយឲ្យយើងចេះចេះដឹងអរគុណអញ្ចឹងកុំភ្លេចកូនណាសរសេរចូលសៀវភៅផងតោះអញ្ចឹងលោកគ្រូនាំកូនបញ្យលនាំកូនអានលំហាត់និងបញ្យលលំហាត់1ចូលពញ្ញោពាក1ចូលពញ្ញោពាកកិច្ចការកិច្ចការអក្សរអក្សរ2ចូលរកបដិសាស្ត្រនិងពាក្យចេះ2ចូលរកបដិសាស្ត្រនិងពាក្យចេះបាទ3ចូលរកវេវចនៈសំនិងពាក្យបុត3ចូលរកវេវចនៈសំពាក្យបុតបាទវេវចនៈសំពាក្យបុត4ចូលរកសតិសសនិងពាក្យគេ4យកចូលសាទីសាសាប់នឹងពាកគេចឹងលោកគ្រូបញ្ជោទទោះនៅគ្រូនឹងបង្ហាញចម្លើយតាមតាមក្រោយគុណអាចស្វែងរកក៏បាននឹងសិភៅបាទីនក្រមចឹងបញ្ជោពាកគាត់អង្គការបានន័យថាម៉េចការបានន័យថាតែងារដែលត្រូវត្រូវធ្វើត្រូវបំពេញបាទទីចើនៅក្នុងបាទីនក្រមខាងក្រោយសិភៅមានគាត់ណាអក្សរស្អីគេអក្សរអក្សរតែដឹងទេ
អ្វីយើងគូសវូគូសសម្រាប់អានណោះជើងអក្សរណាក់ពាក្យជានាមកន័យថាគំនូសបាទគំនូសវាផ្សេងផ្សេងសម្រាប់កត់ត្រាគំនូសវាផ្សេងផ្សេងសម្រាប់កត់កត់ត្រាមិនថាជាលេខមិនថាជាអីទេលេខហ្នឹងក៏មានជាមួយផ្នែកបាទទី2បរិស័ទនឹងចេះចេះទុយអីកូនចេះទុយនឹងខ្ជិលអត់ទេចេះទុយនឹងអត់ចេះអត់ទេវាអត់ចេះត្រូវប៉ុន្តែពាក្យវាយកពាក្យមួយទៅមកបាទកាលណាកូនរៀនកូនចេះកាលណាកូនអត់រៀនកូនហៅមនុស្សអីចិត្តល្ងងបាទអញ្ចឹងចេះទុយនឹងល្ងងតោះពួកអត់រៀនទៅល្ងងមិនចេះទៅមិនចេះចេះច្រើនទៅច្រើនទៅ3ចូលរកវេវិជ្ជាសង្ពាក្យបត់អញ្ចឹងពាក្យសັບណាសັບដែលមានន័យដូចគ្នាប្រើជាមួយគ្នាបានក្នុងដែនកំណត់មួយជាក់លាក់កូនប្រុសបាទបត់នឹងគឺកូនស្មើនឹងពាក្យកូនបាទបត់ត្រាមិនកូនប្រុសឃើញណាឬក៏បត់រាជបត់កូនណាកូនណាបត់រាជបត់កូនបើយើងហៅបត់វាមានច្រើនរាជបត់ក៏មានសិទ្ធិបត់ក៏មានដែរសិទ្ធិបត់មកន័យថាបត់របស់សិទ្ធិរាជបត់មកន័យថាកូនរបស់ស្ដេចអញ្ចឹងយើងនិយាយទៅបត់ឲ្យនឹងកូនហើយក៏អាចថែមបានដែរបត់រាជបុត្រសេដ្ឋីបុត្រកូនទី4សាក់ទីសាសនពាក្យគេអញ្ចឹងគេគុនយកមកតែពីមកប្រាប់គូមកណាកើអីគេហ្នឹងហើយហ្នឹងថ្ងៃមួយទៀតកើកណាកអីគេនឹងរើគេគេហ្នឹងបានន័យថាដំណែលបាទដំណែលសម្បាច់ពីដូនតាគេរបស់ពុកម្ដាយចៃឲ្យណាតែពីហ្នឹងក៏បានដែរគុនណាកើអីគេនឹងកអេគេនឹងរោគេទៅពីនឹងមកតាគេតាទី5ចូលរោគពាកជួនបាទចាប់ឲ្យកូនណាពីរោគពាកជួនពីក្នុងមេសោតស្គាល់ពាកជួននេះកូនពាកជួនកាលណាយ៉ាងម៉េចកាលណាពាកនឹងវាដូចខ្លែងណា1ដូចខ្លែងណាពាកជួនណាគឺវាប្រាស្រាក់ដូចគ្នាមែនទេហើយស្រាក់នឹងប្រកបនឹងអីគេជួយជាអ្នកដូចគ្នាណាហ្នឹងមកពីពាកជួយទៅកូនពាកអើដូចគ្នាជាមួយប្អូនអញ្ចឹងអើពណ៌មុងមុងខុតណែដូចគ្នាហ្នឹងខែពាកជួនអញ្ចឹងសាលាជួននឹងអីកូនអញ្ចឹងមកទៅមើលវគ្គសាលានេះវគ្គទី1សាលាជួននឹងអីជួននឹងណានេះសាលាជួននឹងអីកូនមើលបាទជួនកន្លែងណាជួនកន្លែងស្រាក់អាកូនណាសាលាជួននឹងសឹកសាយូរទៅប៉ុណ្្នឹងណាតោះទៅមើលបន្តទៀតតោះអក្សរជួននឹងអីកូនមកក្រែងពាក្យអក្សរវគ្គទី1តតែកូនណាអក្សរជួននឹងអីអក្សរនេះណាអក្សរនេះអក្សរអអជួននឹងអីអមើលមកក្រោមមកជួននឹងអីឃើញនៅនៅរៀនលេខអក្សរមកដល់ផ្ទះពេលមកដល់ផ្ទះខំរៀនបន្តឲ្យចងចាំល្អឃើញនៅអាឃើញសូសាអាស្អីដែលលឺសំឡេងអអអក្សរជួននឹងនេះបន្តជួននឹងល្អមើលគុនណាអញ្ចឹងអក្សរជួននឹងបន្តជួននឹងល្អតាមគុនទី6ចូលស្រង់ពាក្យជានាមឲ្យបាន5ពាក្យពីមេសូខាងលើនេះមានអីខ្លះនាមមនុស្សនាមសត្វសត្វនាមវត្ថុវត្ថុនាមទីកន្លែងនឹងនាមអីទៀតរុក រុកអីរុកភិបរុកជាតិរុកជាតិបាទនឹងស្ទនាមហ្នឹងកូនណាតាគេបាន5ជាងរោបានច្រើនជាងហ្នឹងផងណាកូននឹងនាមទេ
នាមនាមអីនាមមនុស្សបាទកូនហើយសាលាទីកន្លែងបាទនាមទីកន្លែងណាយើងរត់តនាមបាទយើងរត់តនាមធំធំណាអាផ្សេងក៏នាមនេះអក្សរហ្នឹងក៏នាមដែរដាក់ពាក្យជានាមដូចគ្នាទេណាផ្ទះនាមបាទអីទៀតកិច្ចការផ្ទះហ្នឹងក៏នាមដែរក៏ណាម៉ាក់ប៉ានាមហ្នឹងគ្រប់បាត់ទៅហើយណាកម្លាំងហ្នឹងក៏នាមដែរបុតហ្នឹងនាមដែរបុតដូចកូនដែរមិនហ្នឹងជានាមមនុស្សតាទី7អានជាមួយលោកគ្រូចូលគូសញ្ញាត្រូវចូលគូសញ្ញាត្រូវបាទសញ្ញាគ្រីសហ្នឹងក៏ណាគ្រីសមិនទេត្រូវបើខកគូហ្នឹងទេខ្វែងហើយក្នុងប្រអប់ចំឡោយមួយត្រឹមត្រូវចំឡោយមួយត្រឹមត្រូវដែលជាអត្ថន័យរបស់មេសូតខាងលើបាទតើន័យរបស់មេសូតហ្នឹងដោតទៅលើអ្វីដោតទៅលើអ្វីអញ្ចឹងនិយាយអ្វីឲ្យប្រកាសទៅណាបាទអញ្ចឹងមេសូតហ្នឹងមានអត្ថន័យយ៉ាងម៉េចប្រអប់ទី1នៅផ្ទះកូននាំគ្នាលេងសប្បាយអានទៅណាប្រអប់ទី2នៅផ្ទះកូនត្រូវជួយធ្វើស្រែចំការប្រអប់ទី3នៅផ្ទះកូនត្រូវមើលទូរទស្សន៍អបទី4នៅផ្ទះកូនត្រូវខំរៀនបន្ថែមនិងជួយធ្វើកិច្ចការផ្ទះតោះអានហើយកូនប្រអប់មួយណាត្រូវទៅនឹងមេសូតទីម៉ាន2ទី2ហ៎នៅផ្ទះកូនត្រូវជួយធ្វើកិច្ចធ្វើស្រែចំការត្រូវណាចំណងជើងមេសូតយើងថាម៉េចមិញបាទកិច្ចការយើងនៅផ្ទះអញ្ចឹងត្រូវជួយកិច្ចការផ្ទះត្រឹមត្រូវប៉ុណ្ណាបាទខាងទូទី4ទី4ក៏ត្រូវដែរណាខំរៀនបន្ថែមអូទី4ត្រូវជាងគេបាទព្រោះខំរៀនបន្ថែមនឹងជួយធ្វើកិច្ចការនេះបាទអស្ចារ្យណាស់តោះយើងចូលទៅរៀនសំនេរចឹងពេលវេលាមានកំណត់ចឹងគូនហាត់ទៅសេខ្លួនឯងគូនណាលោកគូនាំគូនអានឡើងវិញតោះសំនេរកចូលសរសេរតាមអានត្រួតពិនិត្យវគ្គមេសុខខាងក្រោមចឹងគូនទៅច្បាស់ពាក្យគូនណាតោះកូនអានតែម្ដងអីចុះកូនទៅសាលាហឹកសំសិក្សាអៀមលេខអក្សរពេលមកដល់ផ្ទះខំមានបន្តឲ្យចង់ចាំល្អនោះទៅប្រសើរអៀមរួចឧបាសជួយកិច្ចការផ្ទះដែរម៉ាក់ប៉ាម៉ាក់ប៉ាលោកប្រើជួយតាមកម្លាំងកុំកិច្ចកិច្ចដើរទើបទៅប្រសើរគេសរសើរថាជាបុត្រល្អថាជាបុត្រល្អសូត្រឡើងវិញគាត់ណាសូត្រកូនទៅសាលាខិតខំសិក្សាអ៊ីនលេខអក្សរពេលមកដល់ផ្ទះខំរៀនបន្តចងចាំល្អនោះទៅប្រសើររៀនរួញរត់រៀងជួយកិញកាផ្ទះម៉ាក់ប៉ាលោកប្រើជួយតាមកំឡាំងកុំកឹកកិច្ចដើរទៅគេសរសើរថាបុតថាជាបុតល្អអរគុណច្រើនបងប្អូនទាំងគ្នាសំណួរខ្លីៗអញ្ចឹងដើម្បីសាកជួបថាខ្លួនដឹងអត់បាទចំណេះដឹងយើងនៅសាលាគូននឹងធ្វើអ្វីខ្លះចឹងនៅសាលាកូនរៀនលេខអក្សរតោះទី2ដើម្បីខ្លាយជាកូនល្អកូនត្រូវធ្វើដូចម្តេចទីឆ្លើយថាដើម្បីខ្លាយជាកូនល្អកូនត្រូវយ៉ាងម៉េចអូនជួយកាផ្ទះទី1សំខាន់ជាងគេគឺការងាររបស់កូនគឺអី
រៀនសូត្រអញ្ចឹងកូនត្រូវខិតខំរៀនសូត្រនឹងអីគេជួយចេះជួយកិច្ចការងារផ្ទះស្ដាប់ដំបូលមានឪពុកម្ដាយកូនឆ្លាតបីសំខាន់ណាកូនណាតោះមកណាដើម្បីក្លាយជាកូនល្អកូនត្រូវខិតខំរៀនសូត្រចេះស្ដាប់ដំបូលមានអញ្ចឹងចេះស្ដាប់ដំបូលមានចេះអីទៀតចេះជួយការផ្ទះបានល្អណាស់តោះទី3អត្ថបទមេសូននេះនិយាយអំពីអ្វីគេអំពីណាអើក្មេងម្នាក់ក្មេងម្នាក់បាទនិយាយដូចម៉េចហ៎គឺចេះជួយកិច្ចការផ្ទះណាកិច្ចការផ្ទះគាត់ណាម៉ាក់ប៉ាលោកប្រើតើកូនយើងមកដល់លំហាត់ណាគាត់ណាគេឲ្យយើងគិតឡើងវិញរៀនឡើងវិញណាសួររំលឹកឡើងវិញឲ្យកូនរលឹកឲ្យកូននឹកឃើញតោះទី1ចូលពន្យល់ពាក្យដំបូលមានហើយនឹងបវដំបូលមានមកនេះមកខ្លួននៅក្នុងអាការរៀនពាក្យខាងលើបាទពាក្យព្រៀងប្រដៅទូនទូនមានណាយើងនិយាយសង្ខេបថាបើអត់ចាំពេលយើងទៅសេយើងទៅមើលឡើងវិញចុះបវមកនេះថ្មីខ្លួនបវប្រអីគេប្រសើរប្រសើរលើលើលុបមិនចឹងហីខ្លៃខ្លាណាបងណាបាទយើងរំលឹកជាមួយគ្នាណាខ្លួនតើអនុគ្នានឹកចឹងបានឆាប់ចេះគាត់ណាហើយនឹងទៅសេបន្ថែមទី3វេវចនៈសត្វនឹងពាក្យរូតរះរះទួយយ៉ាងអីរូតរះទួយនឹងស្ពឹកបាទគេប្រញាប់ទៅឯងធ្វើមួយមួយអត់ចាំទៅមុខអានឹងខានណាស្ពឹកអសតិសសត្វនឹងពាក្យគេមានប៉ុន្មានកូនគួរឲ្យរមអញ2ហ៎មានច្រើនតែយើងចេះ2នឹងហ្នឹងគេកើអីគេបាទនេះថាម៉េចគេហ្នឹងគេហ្នឹងបាទនេះថាពាក្យជំនួសមនុស្សបាទតែយើងមិននិយាយចំឈ្មោះណាកូនណាមិនដឹងតែគេនិយាយអីទេមិនដឹងតែគេនិយាយពីអីគេមួយទៀតលោកអុយសេគេនឹងរើអានឹងគេទ្រពសម្បត្តិណាសម្បាច់របស់ដូនតាអខបាទខគេឲ្យកូនបំពេញមេសូតស្រួលកូនណាស្រួលមែនតើតែយើងអានគាត់ណាចូលជ្រើរើពាក្យក្នុងប្រអប់ទៅបំពេញក្នុងវគ្គនៃមេសូតខាងមេសូតខាងក្រោមកូនអានពាក្យសិនប្រើប៉ាវបបដើរដើរជួយស្មោះសរផ្ទះផ្ទះប្រសើរដោយសារនឹងជាមេសូតយើងមិនមើលពាក្យនឹងក៏បានដែរយើងចាំបានជើងណាតែបើអត់ចាំយើងទៅរោមើលឲ្យមកបំពេញឲ្យត្រូវទៅតោះសាក់មកគុណរៀនរួចរួចរះជួយធ្វើកិច្ចការអីកិច្ចការផ្ទះអាគ្នាគុណចាំហ៎តោះបងប្អូនម៉ាក់ប៉ាលោកប្រើបាទត្រូវជួយតាមកម្លាំងគិតគេចដាគេដាត្រូវទើបគេសរសើរថាជាបុត្រល្អកូនល្អចេះអីចេះចេះអីកូនមេសូតចេះអីចេះជួយវាធ្វើពាក្យស្ទួយវាជួយគ្នាកូនណាបាទតោះខិតខំលើកស្ទួយគ្រួសារគ្រួសារអីគ្រួសារតិចគ្រួសារអីកូនសសានគ្រួសារអីមើលពាក្យគ្នាគ្រួសារអីគ្រួសារណាមានពាក្យគ្រួសារណាបវបាទស្ដាប់ដំបូនមានដោយចិត្តស្មោះសបាទត្រូវចាំហ៎ស្មោះសតែផ្កគង្គួយឬឲ្យត្រូវដាក់ពាក្យមួយណាត្រូវជាងគេចឹងណាបាទសាមីសុទ្ធលោកគូឲ្យរៀនលឿនទៅចោះពុកម៉ែត្រេកអអាដល់ណាមិញមិញដល់គ្រួសារគ្រួសារបវស្ដាប់ដំបូនមានដោយចិត្តស្មោះ
សពុកម៉ែត្រីអគ្រួសារសោកសាងបាទអរណាស់តោះអញ្ចឹងយើងបង្ហើយមេរៀនរបស់យើងក៏ណានៅសល់2លំហាត់ទៀតតោះកើចូលតែងលម្អតាមរូបភាពខាងក្រោមឲ្យបានត្រឹមត្រូវតាមរូបខាងក្រោមឲ្យបានត្រឹមត្រូវបាទក្រាក់ពាក្យមួយកូនណែឃើញរូបកុមារីនឹងធ្វើអីដែរធ្វើអីបោះផ្ទះអញ្ចឹងគាត់ថាកុមារីកំពុងបោះបាទកំពុងបោះផ្ទះដាក់តែបោះផ្ទះក៏បានដែរគាត់ណាពេញទៅត្រូវតាមរូបអញ្ចឹងណាមិនមែនថាកុមារីញ៉ាំបាយអត់ត្រូវទេខុសហើយរូបទី2គេរៀនមិនអញ្ចឹងហ៎កុមារីកំពុងរៀនបាទអញ្ចឹងក៏ត្រូវដែរគាត់អរគុណតាខើខោគេអានថ្មីគាត់ខោចូលចូលតែងលម្អនឹងពាក្យគ្រួសារប្រសាលកិតខំមួយពាក្យឲ្យបានមួយលម្អបាទតោះក្រសាគ្រួសារយើងដាក់មកគាត់គ្រួសារអីនិយាយមកបោះមកគ្រួសារខ្ញុំក៏បានដែរគ្រួសារខ្ញុំអបវបវខ្លីមែនគាត់ឬក៏ទៅដើរលេងណាកំពុងចាមណាឬក៏គ្រួសារខ្ញុំសុខសប្បាយបាយក៏បានដែរតោះប្រសាតែរបស់ទី2ប្រសាយ៉ាងម៉េចប្រសាហើយយើងមានស្អីប្រសាស្អីគេប្រសាខ្ញុំចង់មានចំណេះដឹងប្រសាឬក៏ល្អប្រសាអញ្ចឹងក៏បានគាត់ណាបាទឬក៏គាត់ជាមនុស្សល្អប្រសាណាដាក់តាំងគ្រូអញ្ចឹងក៏បានគាត់មិនឃើញគាត់ចេះហើយទី3ខិតខំស្រួលគាត់តែមើលពីណាគេខិតខំរៀនសូត្រដាក់ឲ្យមានប្រធានផងខ្ញុំខិតខំរៀនសូត្របាទអរគុណប៉ុណ្ណឹងក៏ត្រូវណាអរគុណគាត់ទាំងអស់គ្នាជួយនៅមេរៀនក្រោយ